ពីយោជំពូក1ខ4និងខ5ខ្ញុំមកជូនសូមអរគុណផ្ទះហើយកូនប្រុសប្រុសរបស់លោកគេតែងជប់លៀងគ្នានៅផ្ទះគេខ្លួនតាមវេនគេក៏ចាត់ឲ្យទៅហៅប្អូនស្រីគេទាំង3នាក់ឲ្យមកបរិភោគជាមួយគ្នាលុះកាលបានជប់លៀងគ្នារួចហើយនោះយកក៏ចាត់ទៅញ៉ែគេចែងជាបរិសុទ្ធរួចក្រោកឡើងពីព្រលឹងព្រលឹងស្រាងថ្វាយដង្វាយដុតតាមចំនួនកូនទាំងប៉ុន្មានដោយនឹកថាក្រែងកូនអញបានធ្វើបាបហើយមានចិត្តលះចោលព្រះយ៉ាងណាលោកតែងតែធ្វើដូច្នោះជាដរាបឪពុកល្អតើមានលក្ខណៈយ៉ាងណាដែលយើងអាចនិយាយថាឪពុកល្អនៅក្នុងជីវិតដែលយើងរស់នៅលើលោកីយ៍សង្ខារនេះគឺឪពុកដ៏ល្អគឺមានលក្ខណៈជាអ្នកគ្រប់គ្រងការពារថែរក្សាគ្រប់គុំហើយស្រឡាញ់មិនសំដៅទៅលើភាពមានឬក្រនោះទេគឺបញ្ជាក់ពីទឹកចិត្តនៃសេចក្តីស្រឡាញ់ទៅលើកូនដោះស្រាយបញ្ហាអបរំបង្ហាត់បង្រៀនទូនមានប្រដៅក្នុងសេចក្តីល្អគ្រប់យ៉ាងដើម្បីឲ្យជីវិតបានឆ្ពោះទៅភាពមួយដ៏ល្អពិសេសនេះការដែលយើងអាចសង្កល់ពីលក្ខណៈឪពុកល្អដែលយើងមានតែនៅក្នុងព្រះបន្ទូលព្រះមានលក្ខណៈមួយដែលលឹងពីអ្វីដែលខ្ញុំបានអធិប្បាយឲ្យបងប្អូនបានចាប់យកលក្ខណៈដ៏ល្អនេះថែមលើសពីនោះទៅទៀតលោកយោគាត់ជាអ្នកមានអ្នកមានដែលស្រឡាញ់ព្រះជឿព្រះគោរពឲ្យធ្វើតាមបងប្អូនគាត់មានមែនទេញើមើលកូនប្រុសគាត់យ៉ាងដូចម្ដេចគឺមានផ្ទះគេនៅរៀនខ្លួនហើយដាក់វាគ្នាគឺគេមានការជប់លៀងសប្បាយណាស់មែនទេជីវិតនៅក្នុងលោកីនេះពេលដែលយើងជួបជុំគ្នាហើយយើងហៅថាផារីគឺយើងជួបជុំគ្នាបាទទទួលការញ៉ាំអាហារជាមួយគ្នាគឺសប្បាយសម្រាប់ជីវិតមនុស្សដែលយើងរស់នៅក្នុងលោកយើងនេះសពថ្ងៃនេះគេកំពុងតែនិយមចំពោះការដែលយើងធ្វើពិធីរំលឹកខួបមួយឆ្នាំម្ដងហៅថាជា birthday នោះគឺជីវិតមនុស្សគឺរងចាំហើយដល់ពេលថ្ងៃនោះគឺសប្បាយមែនទេព្រោះមានការជួបលៀងសប្បាយណាស់តើលោកយកគាត់ធ្វើដូចម្ដេចនៅពេលដែលកូនរបស់គាត់បានធ្វើពិធីជួបលៀងសប្បាយនៅក្នុងជីវិតតើលោកយោគគាត់ស្រវឹងលូឡាឬក៏គាត់មានលក្ខណៈដូចម្ដេចព្រោះណៃនេះជាការមួយដែលសំខាន់ចំពោះយើងនៅក្នុងលោកីគឺយើងមានការពិបាកជាច្រើននៅពេលដែលយើងជប់លៀងសប្បាយ
គឺយើងប្រើគ្រឿងស្រវឹងជួនកាលឪពុកខ្លះអត់បានស្គាល់កូនទេនៅពេលដែលអនុញ្ញាតឲ្យគ្រឿងស្រវឹងបានចូលទៅជាលក្ខណៈមួយផ្សេងប៉ុន្តែលោកយុគឺគាត់អត់ស្រវឹងទេតែគាត់មានសេចក្តីបារម្ភចំពោះកូនដោយនឹកថាក្រែងកូនអញបានធ្វើបាបហើយមានចិត្តលះចោលព្រះពីនេះគឺសំខាន់ណាស់ចំពោះឪពុកដ៏ល្អដែលយើងហៅថាជាឪពុកដែលជាអ្នកទទួលខុសត្រូវសម្រាប់កូននេះជារឿងមួយយ៉ាងធំនៅក្នុងជីវិតមនុស្សទាំងអ្នកជឿទាំងអ្នកមិនជឿប៉ុន្តែថ្ងៃនេះខ្ញុំនិយាយចំពោះបងប្អូនដែលជឿចំពោះព្រះពីព្រោះយើងយល់ពីបាបយើងដឹងពីការដែលលះចេញពីព្រះតើមានវិបត្តិយ៉ាងដូចម្តេចការដែលលោកយុគមានសេចក្តីគួយបារម្ភនេះគឺប្រយោជន៍តែមួយគត់ដែលគាត់ចង់បានសម្រាប់កូនរបស់គាត់គឺធ្វើយ៉ាងណាដើម្បីឲ្យកូនបាននៅជាប់ជាមួយនឹងព្រះជាបំណងរបស់គាត់ព្រោះអីពីព្រោះលោកយុគគាត់មានការប្រកបជាមួយនឹងព្រះយ៉ាងស្និទ្ធស្នាលបំផុតគាត់ស្គាល់សេចក្តីអាចកំបាំងនៃជីវិតគាត់ដឹងពីលក្ខណៈដ៏ពិសេសដែលជីវិតត្រូវការគាត់មិនបានពឹងផ្អែកទៅលើទ្រព្យសម្បត្តិដើម្បីឲ្យគាត់បានរីករាយចិត្តនោះទេគាត់ក៏មិនបានពឹងផ្អែកទៅលើភាពចម្រើនលូតលាស់ដែលគាត់មាននោះហើយអនុញ្ញាតឲ្យកូនគាត់បានចេញពីព្រះនោះដែរគាត់រក្សាតម្លៃដ៏ខ្ពស់បំផុតចំពោះសេចក្តីយល់ដឹងពីបាបពីព្រោះការដែលធ្វើបាបជំរុញឲ្យយើងបាក់ចេញពីព្រះតើឪពុកឪពុកមានសេចក្តីបារម្ភដែរឬទេនៅក្នុងពេលបច្ចុប្បន្នសព្វថ្ងៃនេះដែលយើងជាឪពុកខ្ញុំជឿថាបងប្អូនមានគ្រប់គ្នាមានសេចក្តីព្រួយបារម្ភតែនៅក្នុងចំនួនមុនយើងហៅថាជាចំនួនសញ្ញាចាស់យើងឃើញថាសេចក្តីព្រួយបារម្ភរបស់លោកយុគគឺគាត់បានធ្វើអ្វីគាត់បានថ្វាយដង្វាយដុតទៅព្រះដើម្បីសូមសេចក្តីមេត្តាពីព្រះអង្គសូមសេចក្តីប្រោសលោះពីព្រះសម្រាប់កូនគាត់ដើម្បីកុំឲ្យកូនគាត់ធ្វើបាបហើយលះចោលព្រះអង្គតែឥឡូវនេះយើងមិនពិបាកធ្វើដោយលោកយុគទៀតទេពីព្រះយេស៊ូវទ្រង់បានធ្វើការនេះសម្រាប់មនុស្សទាំងអស់រួចហើយយើងមិនពិបាកថ្វាយដង្វាយដល់ព្រះទេតែយើងជាឪពុកល្អមានកិច្ចការមួយដែលត្រូវធ្វើសម្រាប់កូនតើជាអ្វីនៅក្នុងពេលបច្ចុប្បន្ននេះគឺឪពុកមានញាតិអធិដ្ឋានអេឈប់ឈរឲ្យចាំយាមចំពោះកូនរៀងរាល់ថ្ងៃទោះបីជាកូនមិនបានធ្វើសេចក្តីអាក្រក់ក៏ដោយទោះបីជាកូននឹងមានលក្ខណៈយ៉ាងណាក៏ដោយគឺឪពុកព្យាយាមទូលអមសូមដល់ព្រះម្ចាស់ដើម្បីឲ្យសេចក្តីសំណូមនោះប៉ះដល់ប្រហាតីត្រង់
ដើម្បីសូមសេចក្តីការពារពីព្រះម្ចាស់ដល់កូនដែលជាទីស្រឡាញ់របស់ឪពុកដូច្នេះទីរបស់ឪពុកគឺជាអ្នកដែលស្គាល់សេចក្តីអាកំបាំងនៃជីវិតគឺមិនអនុញ្ញាតមិនបណ្តោយឲ្យសេចក្តីអាកំបាំងនេះបានខ្វះខ្លួយតើចំពោះកូនឡើយតែសោកហើយយើងឃើញមានលក្ខណៈប្រែប្រួលហើយផ្ទុយពីអ្វីដែលហៅថាជាឪពុកដ៏ល្អសោកហើយបែរទៅជាកូនអតិថានឲ្យឪពុកវិញបងប្អូនហើយបងប្អូនឃើញពីតាមមានលក្ខណៈយ៉ាងដូចម្ដេចគឺជាសេចក្តីមួយដែលយើងគួរចាប់អារម្មណ៍ដែលជាការមួយកើតឡើងសម្រាប់ជីវិតដែលយើងនោះហើយយើងឃើញផ្ទាល់យើងក៏បន្តទៅទៀតពីការដែលព្រួយបារម្ភរបស់លោកយោគដែលគាត់មានសេចក្តីយល់ដល់ចំពោះកូនគាត់ទាំងអស់នេះជាការមួយដែលសំខាន់បំផុតសម្រាប់ជីវិតមនុស្សមិនបានជួបជាមួយនឹងព្រះបន្ទូលព្រះមិនដែលបានឮព្រះបន្ទូលព្រះគិតថាជារឿងធម្មតានៃជីវិតដាក់កំហុសទៅលើបាននេះហើយជាការដែលយើងមិនយល់កាលណាដែលយើងអត់យល់ពីសេចក្តីលាក់កំបាំងនៃជីវិតយើងអត់តតាំងជាមួយបាទេយើងទម្លាក់កំហុសទៅលើបាហើយខ្លួនចេះតែធ្វើហើយទម្លាក់ទៅលើបាតើអ្នកណាជាអ្នកទទួលតើបាជាអ្នកទទួលឬក៏ខ្លួនយើងបងប្អូនណាខ្លួនយើងជាអ្នកទទួលដូច្នេះហើយបានជាលោកយោគគាត់ស្គាល់ការនេះយ៉ាងជាក់ច្បាស់នៅក្នុងជីវិតរបស់ផងព្រះអង្គយោគបតីទុតតយាក្រៃលែងយោគចិត្តទុតតយ៉ាងខ្លាំងក្នុងរឿងនេះព្រោះបាបនឹងការលះបង់ព្រះជំរុញឲ្យមនុស្សជួបនូវសេចក្តីវេទនាមិនមែនត្រឹមតែជាអ្នកដែលជឿព្រះអង្គម្ចាស់ព្រួយការនេះទេព្រះក៏ព្រួយព្រះហាតីចំពោះការដែលធ្វើបាបហើយលះបង់ព្រះអង្គអពុរហើយមិនមែនធម្មតាទេរឿងធម្មតាជារឿងរបស់មនុស្សប៉ុន្តែរឿងដែលមានទាក់ទងជាមួយនឹងព្រះគឺមិនមែនជារឿងធម្មតារឿងសម្រាប់ជីវិតដែលព្រះម្ចាស់ចង់បំភ្លឺឲ្យយើងបានយល់ច្បាស់ពីសេចក្តីអាក្រំបាំងនេះព្រះបន្ទូលបានបើសំដែងដោយព្រះម្ចាស់ឃើញសេចក្តីវេទនាដែលមនុស្សនឹងឈួតតែយើងអត់យល់បានទេពីព្រោះអីពីព្រោះសាច់ឈាមមិនអាចយល់ពីខាងវិញ្ញាណបានដែរតរតែពេលយើងដាក់ចិត្តជឿចំពោះព្រះអង្គម្ចាស់ទៅវិញ្ញាណយើងភ្ញាក់ដឹងដូច្នេះយើងនៅបានឃើញនូវអ្វីដែលព្រះទ្រង់បានបើសំដែងស្ដីលក្ខណៈនេះបងប្អូននឹងយល់ពីសេចក្តីវេទនាពីព្រោះការឆ្លងកាត់សេចក្តីវេទនានៅក្នុងផ្នែកសាច់ឈាមมันបានស្មើនឹងសេចក្តីដែលព្រលឹងញាណត្រូវជួបប្រទេសឡើយចឹងហើយបានជាព្រះយល់ដឹងយ៉ាងជាក់ច្បាស់ព្រះអង្គម្ចាស់ដឹងថាគ្មានផ្លូវណាអាចជួយឲ្យមនុស្សរួចផុតបានឡើយគ្មានសោះលោកយោបានធ្វើការយ៉ាងល្អពិសេសចំពោះកូនគាត់ទាំងអស់
គឺគាត់មានបំណងឲ្យកូនគាត់បានជួបជាមួយនឹងព្រះទោះបីជាមានបញ្ហាឧបសគ្គសេចក្តីមានមានដល់កម្រិតណាក៏ដោយគាត់កំឡាចែកកូនឲ្យបានជួបជាមួយនឹងព្រះកុំបោះបង់ព្រះទោះបីជាតែខឹងដល់កម្រិតណាក៏ដោយតូចចិត្តដល់កម្រិតណាក៏ដោយកុំលះបង់ព្រះជួបជាមួយនឹងព្រះកុំចង់ព្រះប៉ុន្តែចិត្តមនុស្សសក់ថ្ងៃនេះយ៉ាងដូចម្ដេចដូចតែឡងបងប្អូនណាកាលណារឿងអីបន្តិចតួចកាន់អត់ខឹងចំពោះខ្លួនឯងទេខឹងទៅដល់ព្រះរងរឿងជាមួយនឹងព្រះបន្ទោសព្រះថាឲ្យព្រះព្រះអត់ដឹងដែរអីផងរឿងរបស់យើងដែលយើងមានការប៉ះពាល់នៅលើជីវិតលោកីនេះយើងនិយាយទៅដល់ព្រះអង្គព្រះស្រឡាញ់យើងណាព្រះអង្គជាបិតាដ៏ល្អវិសិដ្ឋអពុណៃថ្ងៃនេះយើងយល់តែពីឪពុកដ៏ល្អដែលមានលក្ខណៈជួយដល់កូនឲ្យបានជួបប្រទេសសេចក្តីពិសេសនៅក្នុងលោកនេះហើយនឹងបានរួចផុតពីសេចក្តីដែលត្រូវប៉ះនៅសេចក្តីវេទនានោះប៉ុន្តែថ្ងៃនេះបងប្អូនណាយើងមានឪពុកមួយទៀតអពុកមួយទៀតដែលជាបិតាដ៏ល្អវិសេសហើយវិសេសព្រះអង្គនេះមិនមែនគ្រាន់តែជួយជីវិតយើងនៅលើលោកីនេះតែប៉ុណ្ណោះទេព្រះម្ចាស់បានរៀបចំជីវិតដែលយើងត្រូវចាកចេញពីលោកីនេះព្រះអង្គបានទំនុកគំរងរួចជាស្រេចមិនមែនតែទួយដូចជាឪពុកដែលមានបំណងជួយដល់កូននៅលើលោកនេះឡើយព្រះម្ចាស់បានរៀបចំរួចជាស្រេចសម្រាប់ទុកឲ្យដល់អស់យេដីគោរពធ្វើតាមដែលទទួលព្រះម្ចាស់ជាព្រះដែលគោរពថ្វាយបង្គំព្រះអង្គដែលបងប្អូនអធិដ្ឋានទៅរកព្រះអង្គដែលបងប្អូនស្រឡាញ់ដល់ព្រះអង្គដែលបងប្អូនបានលើកតម្កើងដល់ព្រះអង្គព្រះម្ចាស់រៀបចំរូបស្រេចទុកសម្រាប់ឲ្យអ្នកដែលយល់ដល់នាមរបស់ផងព្រះអង្គហួសពីការដែលយើងចង់បានបងប្អូនណាអ្វីដែលយើងចង់បាននៅក្នុងលោកីនេះមិនអាចតាមបំណងដែលយើងចង់បាននោះទេតែអ្វីដែលយើងគ្មានបំណងព្រះបិតាដ៏ល្អបរិសុទ្ធនេះព្រះអង្គម្ចាស់បានរៀបចំទុកឲ្យដល់កូនរបស់ផងព្រះអង្គម្ចាស់ដែលយើងមិននឹកស្មានតតធំធេងណាស់ដែលព្រះបានទំនុកបំរុងទុកឲ្យអូណាបិតានេះគឺជាបិតាដ៏ពិសេសល្អរកគ្នាមិនអាចយកអ្វីទៅប្រៀបទេនឹងព្រះអង្គបានឡើយព្រះអង្គម្ចាស់យកប្រតិទុកដាក់ក្នុងការដែលយើងរស់នៅលើលោកីនេះការពារយើងគ្រប់ពេលវេលាគុណគង់នៅជីវិតយើងគ្រប់ពេលវេលា
ជួយហើយឆ្លើយនៅអ្វីដែលយើងដោះស្រាយមិនចេញព្រះម្ចាស់ជួយទាំងអស់មិនត្រឹមតែប៉ុណ្ណោះព្រះម្ចាស់ជួយបន្តទៅទៀតដល់ពេលដែលយើងបានចាកចេញពីលោកីយ៍នេះតរណាអាចយល់បានជីវិតដែលចាកចេញពីលោកីយ៍នេះគ្មានទេគឺព្រាវទាំងអស់គ្នាមនុស្សពីព្រោះយើងមិនអាចយល់ពីសេចក្តីអាកំបាំងនៃជីវិតតែព្រះទ្រង់ជាទួនៃជីវិតទ្រង់ស្គាល់ទាំងសេចក្តីលក្ខកំបាំងទ្រង់ស្គាល់ទាំងសេចក្តីភាពពិតនៃជីវិតមនុស្សរស់នៅលើលោកីយ៍នេះពីព្រោះព្រះអង្គបានធ្លាក់រសជាតិនៅលើលោកីយ៍នេះក្នុងកាលដែលព្រះម្ចាស់បានយាងមកយកវិស័យជាកូនមនុស្សព្រះម្ចាស់ទទួលការឈឺចាប់យ៉ាងក្រៃលែងព្រះម្ចាស់ដឹងថាមនុស្សមានសេចក្តីទុក្ខលំបាកសេចក្តីគៀបសង្កត់សេចក្តីបៀតបៀនសេចក្តីដែលគេជេរប្រមាថព្រះម្ចាស់ជ្រាបទាំងអស់តែព្រះម្ចាស់មានផែនការដ៏ពិសេសសម្រាប់អស់អ្នកណាដែលមានសេចក្តីអត់ធ្មត់យ៉ាងក្រៃលែងសម្រាប់អស់អ្នកណាដែលនិយាយថាខ្ញុំស៊ូស្លាប់ជាមួយនឹងព្រះម្ចាស់ទោះបីជាអ្វីប៉ះពាល់ដល់ជីវិតខ្ញុំយ៉ាងណាក៏ដោយខ្ញុំនៅក្នុងព្រះហោះព្រះដ៏ជាទូអង្គព្រះខ្ញុំស្រឡាញ់ព្រះអង្គព្រះម្ចាស់ទ្រង់យកប្រតិទុដាក់ដល់ក្នុងនេះព្រះវរបិតាព្រះយេស៊ូវនៅព្រះវិញ្ញាណបរិសុទ្ធបានធ្វើការនេះអស់ពីប្រហានតីរបស់ផនព្រះម្ចាស់ដើម្បីឲ្យមនុស្សមានជ័យជំនះលើបាបលើបាបលោកយោគាត់ដឹងគាត់យល់ពីបាបនេះដែលទាញជីវិតមនុស្សឲ្យដាច់ចេញពីព្រះបងប្អូនហើយយើងយល់មិនដល់ទេយើងស្មានថាបាបធម្មតាស្មានយើងកើតមកក្នុងលោកីយ៍នេះវាត្រូវថាមានបាបចឹងមិនចឹងទេសេចក្តីដែលយើងយល់ពីសេចក្តីអកំបាំងនៃបាបនេះគឺវាបំផ្លាញធ្វើឲ្យជីវិតមនុស្សត្រូវវេទនានៅពេលដែលចេញពីលោកីយ៍នេះព្រះជាត្រូវចាំថាក្នុងកាលដែលយើងរស់នៅក្នុងលោកីយ៍នេះយើងមានព្រលឹងវិញ្ញាណហើយនឹងរូបកាយរូបកាយមិនអាចទៅជាមួយបានទេនៅពេលដែលសេចក្តីអាកម្លាំងនៃព្រះបានបើកសម្ដែងឡើងគឺយើងទៅបានតែវិញ្ញាណតែរូបកាយថ្មីដែលព្រះម្ចាស់បានបង្កើតឡើងដែលមិនចេះពុករលួយរូបកាយនេះគឺពុករលួយពុករលួយទៅជាដីវិញដូច្នេះអ្វីដែលប្រសើរសម្រាប់ជីវិតយើងគឺជាការដែលយើងយល់ដឹងគិតពីវិញ្ញាណនិងរូបពិតរបស់ផងយើងដែលយើងស្រឡាញ់រូបពិតដែលយើងមិនអាចមើលឃើញនឹងភ្នែកតែយើងដឹងថាមានព្រលឹងវិញ្ញាណដែលនៅខាងក្នុងហើយព្រលឹងវិញ្ញាណនេះជួយការម្ដងម្កាលក៏ចាក់ចេញពីរូបកាយនេះដែរតែបងប្អូនអាចដឹងតែបងប្អូនមានការយល់សោះតើបងប្អូនមានការតក់ស្លុតយ៉ាងណានៅពេលដែលយើងយល់សោះថាយើងបានចាក់ចេញពីលោកីយ៍នេះហើយទៅជួបសេចក្តីដ៏លំបាកភាពងងឹតសេចក្តីដែលគួរឲ្យតក់ស្លុតបងប្អូនហើយគឺបងប្អូនភ័យយ៉ាងខ្លាំងណាស់រហូតដល់យើងញាក់ទាំងខ្លួនការដែលធ្វើឲ្យយើងដឹងថាព្រលឹងវិញ្ញាណយើងគ្រប់គ្នាដល់ពេលកំណត់មិនអាចនៅក្នុងរូបកាយនេះបានទៀតឡើយ
ព្រលឹងវិញ្ញាណនេះគឺទៅធ្វើដំណើរដែលមានផ្លូវពីរសម្រាប់សេចក្តីជ្រើសរើសបើយើងមិនបានទទួលព្រះម្ចាស់ក្នុងកាលយានរស់នៅទីគឺយើងមិនអាចប្រកែកជាមួយនឹងព្រះម្ចាស់តវ៉ាជាមួយនឹងព្រះម្ចាស់បានទៀតឡើយបងប្អូនអាចប្រកែកតវ៉ាបានក្នុងកាលយានរស់នៅបងប្អូនចង់សួរព្រះអង្គចង់និយាយយ៉ាងដូចម្ដេចបងប្អូនសួរដល់ព្រះអង្គព្រះនឹងប្រាប់ដូច្នេះហើយបានសេចក្តីថាសេចក្តីសំខាន់ដែលយើងយល់ពីតម្លៃអពុះដល់ល្អដែលបានជួយចំពោះកូនហើយបានជួបសេចក្តីដ៏ល្អពិសេសនោះមិនទាន់បានស្មើនឹងព្រះបិតានៃយើងទេព្រះបិតាយើងមានផែនការដ៏ពិសេសយើងគ្រាន់តែឲ្យកូនបានជួបជាមួយនឹងព្រះតែប៉ុណ្ណោះប៉ុន្តែព្រះបិតារបស់យើងព្រះម្ចាស់បានរៀបចំគ្រប់សពទាំងអស់ទំនុកបំរុងសម្រាប់ឲ្យជីវិតអ្នកដែលជឿព្រះម្ចាស់បានជួបសេចក្តីដ៏អស្ចារ្យបងប្អូនហើយយើងឆ្ពោះទៅរកភាពមួយដែលអស្ចារ្យសម្រាប់ជីវិតសេចក្តីអ្វីដែលបងប្អូនអស្ចារ្យនៅលើលោកនេះទ្រព្យសម្បត្តិការដែលយើងមានចម្រើនឡើងគឺជាភាពបណ្ដោះអាសន្នតែភាពអស្ចារ្យដែលខ្ញុំនិយាយនេះចង់ប្រាប់បងប្អូនថាជាភាពដែលអស្ចារ្យជាមួយនឹងព្រះភាពដែលអស្ចារ្យដែលលោកយល់បានដឹងថាមានតែព្រះម្ចាស់មួយប៉ុណ្ណោះដែលអាចឲ្យមនុស្សបានជួបនូវភាពដ៏ពិសេសពិសានេះបងប្អូនហើយយើងទាំងអស់គ្នាមិនទាន់ភ្លេចខ្លួនដោយលោកយល់ទេកុំទាន់ចុះចាញ់ខ្ញុំកំឡាចិត្តឲ្យយើងតស៊ូឲ្យអត់ធ្មត់នៅក្នុងសេចក្តីជំនឿពីព្រោះព្រះម្ចាស់ចង់បង្ហាញឲ្យយើងឃើញថាលោកយល់ទោះបីជាគាត់ធ្លាក់ខ្លួនដល់កម្រិតណាក៏ដោយគាត់នៅតែដំកើងព្រះសេចក្តីដែលគាត់លើកដំកើងព្រះជាជំនួយមួយសម្រាប់ជីវិតរបស់ផងគាត់ដែលព្រះម្ចាស់ទ្រង់បំភ្លឺឲ្យមនុស្សបានឃើញក្នុងការដែលនៅក្នុងលោកីយ៍នេះតើលោកយល់បានចំណេញឬក៏ខាតក្នុងការដែលគាត់ជឿចំពោះព្រះបងប្អូនហើយលោកយល់បានចម្រើនមួយជាពីរអ្វីដែលគាត់មានព្រះម្ចាស់ឲ្យមកទាំងអស់ប៉ុន្តែជីវិតដែលព្រះម្ចាស់ចង់បំភ្លឺឲ្យយើងយល់ក្នុងការដែលយើងមិនលះបង់ចោលព្រះម្ចាស់ដែលយើងបន្តរស់ជាមួយនឹងព្រះវាលើសពីអ្វីដែលព្រះម្ចាស់ទ្រង់ប្រទានយើងនៅលើលោកនេះគឺសំខាន់ណាស់គឺពិសេសណាស់ដូច្នេះនៅក្នុងព្រះសេចក្តីជំនឿដែលបងប្អូនមានគឺមិនខុសបំណងឡើយបងប្អូននឹងជួបសេចក្តីដែលសប្បាយអស់កលហើយខ្ញុំក៏សូមកម្លាចិត្តដល់ឪពុកដល់ល្អនៅក្នុងលោកនេះឲ្យមានជោគជ័យទៅចំពោះកូនកម្លាចិត្តដល់ឪពុកទាំងអស់ឲ្យមានការអធិដ្ឋានចាំយាមចំពោះកូនរាល់ថ្ងៃបងប្អូនហើយសេចក្តីអធិដ្ឋានចាំយាមរបស់ឪពុកទំនាក់ទំនងជាមួយនឹងព្រះគឺជួយឲ្យកូនបានរឹងប៉ឹងក្នុងសេចក្តីជំនឿជួយឲ្យកូនបានមានភាពលំនឹងចំពោះជីវិតដែលជួបប្រទះនឹងការអូសទាញជាច្រើនដែលធ្វើឲ្យជីវិតនោះធ្លាក់ទៅក្នុងសេចក្តីដែលលំបាក
ដែលយើងមិនអាចយល់បានអរគុណដល់ព្រះអង្គដែលព្រះម្ចាស់ទ្រង់ជាបិតាដ៏ល្អវិសេសដល់មនុស្សលោកទាំងអស់ដល់បងប្អូនដល់ខ្ញុំទៅដល់អ្នកដទៃគ្រប់ជាតិសត្វមនុស្សនៅក្នុងលោកីយ៍នេះព្រះអង្គម្ចាស់ទទួលទាំងអស់ព្រះអង្គម្ចាស់មិនមែនដូចជាមនុស្សធម្មតានោះទេព្រះអង្គម្ចាស់ជាលក្ខណៈមួយដ៏ពិសេសដែលយើងមិនអាចយល់បាននៅពេលដែលយើងយល់ពីព្រះអង្គម្ចាស់បាននៅក្នុងស្ត្រីអាកំបានដែលវិញ្ញាណរបស់យើងបានចាក់ចេញពីរូបកាយនេះស្ត្រីអាកំបាននោះបានបើកសម្ដែងយ៉ាងជាក់ច្បាស់សម្រាប់វិញ្ញាណដែលស្គាល់ចំពោះព្រះតែបើមិនស្គាល់ចំពោះព្រះអង្គម្ចាស់ទេក៏បើសម្ដែងដល់ឃើញច្បាស់ពីសេចក្តីលំបាកវេទនាដែលនឹងត្រូវជួបប្រទះដល់អស់អ្នកដែលបដិសេធព្រះអង្គអ្នកដែលមិនទទួលចំពោះព្រះអង្គគួរអសោកស្ដាយដូច្នេះកុំឲ្យយើងគិតតែពីជីវិតនៅក្នុងលោកនេះសូមគិតពីជីវិតដែលនឹងចំពោះទៅរកភាពអស់កលតើជាមួយនឹងព្រះឬក៏ដាច់ចេញពីព្រះបងប្អូនស្រឡាញ់ជីវិតដែលជាប់ជាមួយនឹងព្រះដែលយើងរស់ក្នុងលោកកែយើងជាប់ជាមួយនឹងព្រះអង្គម្ចាស់នោះបងប្អូននឹងពេញចិត្តនៅជីវិតដែលយើងលីចាក់ចេញពីលោកកែនេះទៅជាប់ជាមួយនឹងព្រះអង្គម្ចាស់ជារៀងរហូតនោះគឺគ្មានទោសចិត្តឬខុសបំណងអ្វីទៀតឡើយគឺពេញចិត្តបានជានៅក្នុងនគរព្រះម្ចាស់គឺគ្មានសេចក្តីក្រៀមក្រំទុកព្រួយភ័យបារម្ភទៀតឡើយគឺសប្បាយសូមបងប្អូនចាំនាមព្រះគឺជានាមរបស់យើងបានសប្បាយទូសប្បាយជួយគ្រប់សពទាំងអស់មានព្រះម្ចាស់ព្រះយេស៊ូវដែលព្រះម្ចាស់ធ្វើកិច្ចការទាំងអស់នេះដើម្បីយកជ័យជំនះឲ្យសម្រាប់មនុស្សគឺព្រះម្ចាស់ពិតជាស្រឡាញ់ដល់មនុស្សយើងពីប្រាតេរបស់ផងព្រះអង្គព្រះម្ចាស់យល់ថាគ្មានអ្នកណាអាចជួយមនុស្សលោកបានទេទោះបីជាអ្នកល្អឯងនៅក្នុងលោកនេះកំពុងតារាដល់ល្អឯងយ៉ាងណាក៏ដោយមិនអាចជួយមនុស្សលោកបានតែព្រះទ្រង់សុខចិត្តធ្វើខ្លួនឯងដើម្បីកុំឲ្យបរាជ័យពីផែនការដែលព្រះម្ចាស់បានរៀបចំទុកសម្រាប់មនុស្សចិត្តហើយបានគឺយើងឃើញថាព្រះស៊ូទ្រាំរងទុកទោសជំនួសយើងគ្រប់គ្នាដើម្បីអីដើម្បីឲ្យយើងមានជ័យជំនះនៅក្នុងសេចក្តីជំនឿកុំឲ្យជំនឿយើងคลายទៅជាអាសាអិតកាសកុំឲ្យជំនឿយើងទៅជាអត់ដឹងថាយ៉ាងម៉េចក៏កុំឲ្យយើងគ្រាន់តែថាជឿហើយអត់ស្គាល់ព្រះការនេះហើយដែលធ្វើឲ្យជីវិតយើងមានការសោកស្ដាយនៅក្នុងសេចក្តីជំនឿខ្ញុំកំឡាំងចិត្តសូមឲ្យបងប្អូនទាំងអស់បានអនុវត្តដែលព្រះបន្ទូលព្រះបានលើកយកមកដាក់នៅក្នុងព្រះបន្ទូលនេះសម្រាប់ជួយដល់សេចក្តីជំនឿយើងបងប្អូនមិនមែនយើងផ្ទាល់ខ្លួនទេទៅដល់កូនទៅដល់ប្តីទៅដល់ប្រពន្ធទៅដល់អ្នកជិតខាងរីសាយទៅដល់មនុស្សនៅលើលោកកៃនេះគឺធំធេងណាស់
ដូច្នេះបើជីវិតយើងដែលរស់នៅក្នុងលោកីបានជួបជាមួយនឹងព្រះបងប្អូនព្រមគ្រាមែនបងប្អូនទុកលំបាកមែនបងប្អូនជួបប្រទះនូវឧបសគ្គជាច្រើនមែនប៉ុន្តែបងប្អូនមានជ័យជំនះនៅលើអំណាចដែលតាមទីងវិញ្ញាណយើងឲ្យដាច់ចេញពីព្រះអង្គដោយព្រោះបងប្អូនអត់ធ្មត់ដោយព្រោះបងប្អូនក្រាញនោះនាងដោយព្រោះបងប្អូននិយាយបដិញ្ញាចិត្តថាខ្ញុំទោះបីជាស្លាប់ឬរស់ឲ្យស្លាប់នៅក្នុងព្រះហស្ថនៃព្រះអង្គម្ចាស់បដិញ្ញាចិត្តបងប្អូនហើយពាក្យបដិញ្ញាចិត្តនេះគឺធំណាស់សម្រាប់មនុស្សដូចជាទាហានដែលបដិញ្ញាចិត្តគឺមិនខ្លាចនៅគ្រប់កំដឹងឡើយមែនទេបងប្អូនហើយអត់ខ្លាចអ្វីទាំងអស់ឧបសគ្គធំបណ្ដាក៏ដោយគឺឈ្ពោះដើម្បីតទល់ជាមួយនឹងឧបសគ្គនោះតើយើងតទល់ជាមួយនឹងឧបសគ្គឬមួយក៏យើងចោះចាញ់នៅឧបសគ្គបញ្ហាដែលមកប៉ះលើជីវិតរបស់ផងយើងខ្ញុំជឿថាបើបងប្អូនចោះចាញ់មានព្រះមួយអង្គដែលព្រះម្ចាស់យកជ័យជំនះលើឧបសគ្គលើបញ្ហាទាំងអស់នោះនៅពេលដែលយើងចោះចូលជាមួយនឹងព្រះម្ចាស់សូមឲ្យព្រះម្ចាស់ជួយដោះស្រាយពីបញ្ហាទាំងអស់ចង្ហើយបានស្ដីថាភាពដ៏ល្អភាពដ៏វិសេសនៃព្រះដែលយើងនិយាយថាគ្មានអ្វីយកទៅផ្ទឹមជាមួយនឹងព្រះអង្គបានដោយសារភាពទាំងអស់នេះឯងដែលព្រះម្ចាស់អត់លាក់ពីរឿងជីវិតអត់លាក់ពីសក្តីអាកម្មន្តអត់លាក់ពីនគរឋានសួគ៌អត់លាក់ពីកន្លែងដែលមនុស្សមានបំណងនឹងទៅកន្លែងដ៏សុទ្ធសាធនោះត្រង់បើកចំហព្រះម្ចាស់បើកចំហឲ្យមនុស្សយល់ពីស្រីអកំបានប៉ុន្តែគន្លឹះទី1ត្រូវមានចិត្តជឿបងប្អូនមានចិត្តជឿបងប្អូននឹងមានជ័យជំនះបន្តមកយើងនឹងគោរពឲ្យធ្វើតាមអ្វីដែលយើងជឿចំពោះព្រះបងប្អូននឹងខ្លាចជារះរបស់ព្រះបងប្អូននឹងខ្លាចជាអ្នកដែលស្គាល់ប្រភពពិតໃນជីវិតដែលព្រះបានបង្កើតយើងមកក្នុងរូបកាយនេះពីច្រើនយើងអត់ដឹងថាយើងវាយ៉ាងម៉េចទេប៉ុន្តែបងប្អូនមានព្រះបងប្អូនដឹងថាយើងកើតមកមិនមែនដោយចៃដន្យយើងកើតមកមិនមែនដោយឯងឯងគឺយើងកើតមកដោយសារព្រះព្រះឲ្យយើងកើតមកក្នុងរូបកាយនេះដើម្បីយើងបំពេញនូវគោលបំណងនៃជីវិតដែលនឹងត្រូវដោះយើងឲ្យរួចពីសេចក្តីវេទនាគឺព្រះម្ចាស់យកជ័យជំនះឲ្យដល់មនុស្សគ្រប់គ្នាថ្ងៃនេះជុំកម្លាំងចិត្តឲ្យឪពុកទាំងអស់សប្បាយហើយអធិដ្ឋានយើងពិបាកធ្វើដំណើរដល់ទេអធិដ្ឋានទៅរកព្រះម្ចាស់គ្រប់គ្នាគ្រប់ពេលបងប្អូននឹងមានជ័យជំនះនៅក្នុងស្រីជំនឿសូមព្រះម្ចាស់